គុយ15អាគុយ15គីឡូនេះ inverter 6គីឡូក៏បាន2 10គីឡូក៏បានតែនេះ2 10គីឡូប៉ុណ្ណឹងទៅម៉ាស៊ីនត្រជាក់ត្រឹមមួយសេត2គ្រឿង storage backup នោះទប់ទល់បានមួយយប់ពេលថ្ងៃផ្ទាំង solar អាស្រ័យលើការបងអាស្រ័យលើការប្រើប្រាស់របស់បងប្អូនផ្សេងៗគ្នាតែគាត់ថាឈុតប៉ុណ្ណេះគឺយើងប្រើម៉ាស៊ីនត្រជាក់អឺមួយសេះបានពីរគ្រឿងបើពីរសេះបានមួយគ្រឿងតែពេលថ្ងៃអាស្រ័យលើផ្ទាំងនេះផ្ទាំងយើងដាក់មួយសេះនេះដូចផ្ទាំងខ្ញុំគឺខ្ញុំប្រើអានេះក៏6គីឡូឯងនេះចាំ10គីឡូយកឡើងម៉ាស៊ីនត្រជាក់ពីរគ្រឿងស៊ីផុយហ្មងឆ្នាំងដាំបាយទូទឹកកកអីយើងគួបផ្សំជាជីវិតប្រចាំថ្ងៃរស់នៅធម្មតាឈុតប៉ុណ្ណឹងល្មមចឹងយើងរៀបទូអញ្ចឹងណាបងប្អូនយើងរៀបទូមិនស្អាតអញ្ចឹងទៅនេះគម្របរបស់វាយើងឈុតគម្របចឹងយើងរៀបទូឲ្យស្អាតចឹងភ្ញៀវយកទៅក៏តឡើងទៅវាស្អាតកាលណាយើងរៀបស្អាតតឡើងស្អាតប្រើស្រួលដល់វាអត់សូវចេះអត់សូវមានបញ្ហាខូចអញ្ចឹងទៅចាយើងបើកចំហនេះតែគម្របរបស់វានេះគម្របរបស់វាពេលយើងភ្ជាប់ខ្សែភ្ជាប់អីក្រោកវាចិត្តវិញធម្មតាស្អាតចឹងរងចាំទស្សនាវីដេអូពេញនេះគាត់ខ្លីជា story ជូនមកបងបន្តិច។